ដូចឈឺពងមិនទេបី ណែហៀមកខូចចរិតខៅទៀតចាំដេកមួយខ្ញុំរត់ចោលខ្ញុំឲ្យលុយខ្ញុំទៀត ដេកគេដេកគេ យកមកខ្ញុំដេកមួយខ្ញុំចោលចាតែ50ដុល្លារ50ដុល្លារហើយរត់ចោលខ្ញុំឲ្យខ្ញុំចេញថ្លៃជួលទស្សនៈអីខ្លួនឯងទៀត ណៃគេតែនិយាយមិនបងទេណៃគេ អត់មែនទេមិនចេះតែនិយាយដែរយកមកខ្ញុំថតវីដេអូទៀតច្បាស់ណាស់មកឲ្យខ្ញុំ50ដុល្លារទេវីដេអូនោះដល់បាច់ធ្លីផងខ្ញុំមក ណៃច្រឡំលុយបងណា ច្រឡំទៅថ្ងៃខ្លាចស្រោមខ្ញុំគាត់ឲ្យដែរ ស្អីរស់មកសាស្អីរស់ខ្ញុំយកមក អូណៃច្រឡំមនុស្ស ខ្ញុំច្រឡំទៅខ្ញុំច្រឡំមកថ្ងៃអាបើ idol ខ្ញុំ idol លេងប្រាអីទិញស្រោមឲ្យលុយឯងវិញថោកទៀតហ្នឹងថ្ងៃ គួរណៃច្រឡំលុយអានបងគេណាមានពេលទៅ ទៅ ធ្វើ ទៅស្អីថ្ងៃបងឯងខ្ញុំច្រឡំឡានថ្ងៃបានទេឡាន ណៃ ឡាន ច្រឡំលុយទេអូនប្រហែលជា ឲ្យអត់50ដុល្លារបើមិនឲ្យទេវីដេអូនេះដល់បាច់ធ្លីមក ត្រៀមហ្នឹងឯងថោកទៀតមិនចង់ស្រួតឲ្យលុយគេ អូណៃច្រឡំមនុស្សទេទេដឹង លុយលុយលុយ លើអស់50ដុល្លារមែន 50ដុល្លារអូនយកលុយអូន ហ្នឹងហើយលោកខូចចរិតថោកទៀតចោលទៀតដេកមួយគេចង់ឲ្យលុយថោកទៀតខ្លះ ចង់ស្រួតតែឲ្យលុយគេ អូណៃណៃនេះហ่า ចាំមើល អូនឯអូនស្រាប់បងសិនអូនឯ កូនកូនកាត់អីគេកូនកាត់អី ខ្ញុំនិយាយជាមួយស្រីឥឡូវគាត់ចាប់បានបាត់ហើយម៉ែអើយ ចាប់បានហើយឯងតែប៉ុណ្ណេះចាប់ហើយឯងជួយអត់ខែទៅវិញ ទេតែម្ដង ចាប់បានហើយ ចេញអីទៅចេញអីទៅ អូនឯង អើយកូនវាបែកូនហើយវាធ្វើឡើង100ដងឯងមើលឃើញឯងលេងខំម្ដងវាមកឃើញតានេះ តែវាធ្វើល្អរកពេលម្ដងដល់ពេលវាមានស្រីម្ដងមកខុសដែរឡា តែមានស្រីឲ្យមានស្រីឲ្យមានទៅណា ស្រីប្តីយើងទេឯងទៅគាត់ច្រើនថ្ងៃគេទៅច្រើនទៅអី អើស្រីប្តីថ្ងៃតើប៉ុន្តែចង់និយាយថាវាធ្វើល្អ100ដងតែបានឯងមើលមិនឃើញហើយខុសតែម្ដងសងឯងដេញវាចេញ តែនេះមានស្រីរឿងខំរឿងខំ ដឹងតែមានស្រីស្រីប្តីយើងឯងសាក់វាធ្វើល្អ100ដងអើបើកាច់កង់ដែលវាធ្វើអាក្រក់ម្ដងវាមិនគ្រប់ទេយល់ទៅ ឥឡូវថ្ងៃចាណាមើលទៅថ្ងៃចាណាមើលខុសខំម្ដងសងឯងធ្វើបលល្បិចណាដេញចេញពីផ្ទះដល់ពេលថ្ងៃមេម៉ាយទៅ ថ្ងៃសំមែន នឹងអត់ជួយទៅអត់ជួយទៅ ឥឡូវសួរចាញ់និយាយថាចាមនុស្សប្រុសណាមិនខូចហា ហ្នឹងហើយ ពីណាក៏ចេះខូចដែរនេះយល់ទេតែវាខូចតែម្ដងតែ ហ្នឹងហើយវាធ្វើល្អរកពឿនដងអើឃើញទៅដល់ពេលវាខំម្ដងមកដេញវាចេញពីផ្ទះ អេ អើយណាទៅនៅមួយគាត់មកទៅខ្ញុំទៅនៅមកណា អូនទេអូនខុសតែម្ដងទេអូនកុំខឹងអីអូនចំបាត់ហើយម៉ែ តែឯងក៏ពិតវាខុសមែន អូយម៉ែបងមិនតែម្ដងខ្ញុំធ្វើល្អ100លានដង ម្ដងក៏ដែរទោះឯងណាអញចង់និយាយថាគេបាននៅមុខហើយគឺខុសហើយកូន អូយ ម្ដងអាជ្រុលពេកអឺអាជ្រុលពេកអា ឥឡូវធ្វើម៉េចម៉ែម៉ែជួយលួងមក អីទេអីទេអីទេបានមើលស្អីខឹងអត់កំពងយ៉ាងអីអីទេអីទេ ចុះឥឡូវធ្វើម៉េចទៅ វាធ្វើម៉េចតែឯងកែខ្លួនទៅកុំធ្វើចឹងមនុស្សប្រុសអញយល់ហាអ្នកណាក៏ចេះខូចដែរប៉ុន្តែឯងកុំធ្វើអញ្ចឹងណាកូនណា វាជ្រុលវាល្អទេ យល់ទេ តែវាមិនសមម៉ែធ្វើ100លានដងល្អទាំងអស់ខុសម្ដងខឹងដែរ អើ តែ តែ បើឯងធ្វើខុសគេចាំឃើញភ្នែកហ្នឹង តែបងម្ដងឲ្យធ្ងន់ពេក អើ ឥឡូវអីទេអីទេ ចាំអីទៅចាំម៉ៃលងឲ្យកូនចាំម៉ៃលងឲ្យ អីទេអឺ អានេះមែនហើយអានេះការ៉េមជីមេរីហើយការ៉េមជីមេរីហ្នឹងមានពីរប្រភេទផលិតពីទឹកដោះគោស្រស់ហើយសំខាន់ដឹងមែនមានកាល់ស្យូមនិងផូហ្វឺហើយមានកាក់សរសៃញ៉ាំទៅស្រស់ស្រាយហើយងាយស្រួលយកដាក់តាមខ្លួនហើយសម្រាប់ពួកយើងញ៉ាំទៅសាកសមហើយបើនេះនៅម៉ែកាន់នេះក៏ដូចគ្នាដែរអានេះយ៉ាអ៊ូជីមេរីមានពីរប្រភេទដូចគ្នាមាន strawberry និង blueberry ហើយបើយើងយកទៅខ្លះសេទៅរឹតតែឆ្ងាញ់ទៀត ចូលចិត្តហូបដែរ ចូលចិត្តហូបហើយខ្ញុំទុកទិញឲ្យកូនខ្ញុំដែរស្រួយក្មេងៗសាកសមបំផុតសំខាន់វាងាយស្រួលដាក់តាម មើលទៅតំណង ឥឡូវគិតម៉េច អូនយកខ្សែទៅចងកឯណាបាត់ហើយ។